ពីមុនជាប់ឈ្មោះថាជាខេត្តដែលមិនមានកូវីដតរតែសោះឥឡូវរកឃើញច្រើនរាល់ថ្ងៃបងប្អូនជាទីគោរពរាប់អានចំពោះខេត្តមួយដែលមិនដែលមានកូវីដតរតែសោះហើយនៅក្នុងចំណោមខេត្តទាំងអស់នៅទូទាំងប្រទេសជាណាចក្រកម្ពុជាផ្ទុះកូវីដប៉ុន្តែសម្រាប់ខេត្តមួយនេះគឺគ្មានកូវីដប៉ុន្តែឥឡូវនេះកូវីដបានមកផ្ទុះនៅក្នុងខេត្តនេះខ្លាំងដែរហើយបងប្អូនប្រជាប្រិយមិត្តឥឡូវនេះកូវីដបានផ្ទុះរាយប៉ាយគ្រប់ទីកន្លែងគ្រប់24ខេត្តក្រុងទៅហើយដែលជាករណីមួយធ្វើឲ្យមានការព្រួយបារម្ភបំផុតនៅក្នុងព្រះរាជាណាចក្រកម្ពុជារបស់យើងដែលជាករណីមួយបានកើតមានឡើងនៅក្នុងតំបន់ផ្សេងផ្សេងគ្នាដែលផ្ទុះឡើងខេត្តស្ទឹងត្រែងគឺជាខេត្តមួយមិនធ្លាប់មានករណីកូវីដផ្ទុះទាល់តែសោះប៉ុន្តែនៅពេលនេះគឺចាប់ផ្ដើមកើតមានឡើងច្រើនហើយបើយោងទៅតាមសេចក្តីប្រកាសព័ត៌មានរបស់រដ្ឋបាលខេត្តស្ទឹងត្រែងកាលពីថ្ងៃទី25ខែមិថុនាឆ្នាំ2021នេះអាជ្ញាធរខេត្តលោកបានរកឃើញអ្នកវិជ្ជមានកូវីដចំនួន61អ្នកបន្ថែមទៀតនៅក្នុងនោះរដ្ឋបាលខេត្តក៏បានធ្វើការបង្ហាញឈ្មោះអ្នកវិជ្ជមានកូវីដទាំងនោះផងដែរនៅក្នុងនោះអ្នកជំងឺខាងលើត្រូវបានទៀបចំដាក់ឲ្យសម្រាប់ព្យាបាលនៅក្នុងអាគារព្យាបាលអ្នកជំងឺកូវីដនៅមណ្ឌលចតឡីស័កកម្រិត2ថ្នាក់ខេត្តទន្ទឹមនឹងគ្នានេះផងដែរក្រុមគ្រូពេទ្យជំនាញនៃមន្ទីរសុខាភិបាលនៃរដ្ឋបាលខេត្តបាននឹងកំពុងបន្តស្រាវជ្រាវរោគអ្នកប៉ះពាល់ផ្ទាល់នឹងប្រយោលជាមួយនឹងអ្នកជំងឺកូវីដខាងលើផងដែរដើម្បីយកវត្ថុសំណាក់វិភាគតាមបច្ចេកទេសសុខាភិបាលដោយឡែករដ្ឋបាលខេត្តលោកក៏បានអំពាវនាវដល់ពលរដ្ឋដែលមានជាប់ពាក់ព័ន្ធប៉ះពាល់ផ្ទាល់នឹងប្រយោលធ្លាប់ចេញចូលនៅក្នុងភោជនីយដ្ឋានកាឡាស៊ីអាហារដ្ឋានស្រីម៉ៅអាហារដ្ឋានវិមានមាសនិងអាហារដ្ឋានសួនរីករាយនៅក្នុងក្រុងស្ទឹងសែនចាប់ពីថ្ងៃទី9ខែមិថុនាឆ្នាំ2021នេះនឹងសូមទំនាក់ទំនងបន្តមកកាន់ក្រុមការងារគ្រូពេទ្យជំនាញតាមរយៈលេខទូរស័ព្ទ0886686និង36189ឬ0888717800ឬក៏017788103ដើមនិង0972630564ដើម្បីយកវត្ថុសំណាក់វិភាគរោគមេរោគកូវីដគួររំលឹកផងដែរថាស្របពេលដែលខេត្តក្រុងនៃព្រះរាជាណាចក្រកម្ពុជាទទួលរងនឹងការរណីវាយលុកជាបន្តបន្ទាប់នៃជំងឺកូវីដនៅក្នុងនេះខេត្តមួយនេះមិនដែលមានកូវីដទេទើបតែឥឡូវទទួលរងនៅជំងឺកូវីដវាយប្រហារដែលចុងក្រោយបំផុតនោះគឺខេត្តស្ទឹងត្រែងនេះឯងដែលមកទល់នឹងពេលនេះខេត្តនេះបាននឹងកំពុងបន្តករណីវិជ្ជមានកូវីដច្រើនជាបន្តបន្ទាប់ទៀតបន្តឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងដែលរដ្ឋបាលខេត្តលោកកំពុងតែចាត់វិធានការជាបន្តបន្ទាប់ដើម្បីឈានទៅដល់នៃការលុបបំបាត់នៃជំងឺដ៏កាចសាហាវនេះផងដែរដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា